គឺវានៅភ្លឺនៅនឹងដដែលបងសម្លាញ់ចាគឺនៅភ្លឺនៅនឹងដដែលបងអត់មានអឺដាច់សាច់ក្រដាសឬក៏អាប្លេងប្លេងហ្នឹងវាជ្រុះដោយមកតាមអឺកសែងយើងជូតកណាត់យើងជូតអីគឺអត់ទេបងនេះបងកាច់ក្រដាសចាហើយបន្ទាប់មកបងបងចាំមើលមកផ្ទៃខាងក្រោយនេះបងសម្លាញ់ចាំមកមើលអាផ្ទៃខាងក្រោយហ្នឹងណាថាទឹកដែលខាងបងធ្វើការចាក់មិញហ្នឹងវាសើមមកដល់ផ្ទៃខាងក្រោយសាច់ក្រដាសនឹងអត់ណាបងសម្លាញ់ចានេះបងផ្ទៃដែលខ្ញុំធ្វើការចាក់ឲ្យបងមើលមិញណាចាគឺទឹកដែលខាងយើងធ្វើការចាក់មិញណាបងគឺអត់មានសើមមកដល់ផ្ទៃខាងក្រោយទេបងឬក៏ផ្ទៃអញ្ចឹងបើពុកម៉ែបងប្អូនទាំងអស់គ្នាគឺអត់ទេហើយបងបងគាត់ឆ្ងល់គាត់ថាវាមិនដែរក្រដាសត្រូវទឹកអីអត់អត់សើមអត់អីបងដោយសារប្រភេទសាច់ក្រដាសនេះគឺវាមានជាមួយនឹងជាតិ PVC នៅផ្ទៃខាងលើអញ្ចឹងបងចាជាតិ PVC ហ្នឹងគេធ្វើការកំបាញ់ជាមួយនឹងសាច់ក្រដាសហ៎បងដើម្បីចេញជាក្រដាសបិទអញ្ចាំងមួយដើម្បីបងយកទៅប្រើប្រាស់ក្នុងគេហដ្ឋានទៅវាវាវាធន់ជាមួយនឹងការប្រឡាក់តលីដីអីអញ្ចឹងបងអាចជួយជូតទឹកបានអញ្ចឹងណាបងចាវាជួយការពារបានរយៈពេល24ម៉ោងដែរអញ្ចឹងបងបងបើសិនជាមានប្រឡាក់អីបងធ្វើការជូតបានធម្មតាទៅបងមិនបាច់ព្រួយបារម្ភអីទេចា។